នៅថ្ងៃរៀបការស្ត្រីនោះបានដោះរោបអាពាហ៍ពិពាហ៍របស់នាងចេញនៅទីសាធារណៈហើយដោះខ្សែស្នេហាដែលប្តីរបស់នាងបានឲ្យចេញបន្ទាប់មកនាងបានរើសសំណាញ់នេសាទប្រវែង100ជីនដែលនៅលើដីមកដាក់លើខ្លួនរបស់នាងបានស៊ូទ្រាំនឹងការឈឺចាប់ហើយដើរលើគ្រូដែលចាក់ឆ្អឹងមួយជំហានម្ដងពីព្រោះមានច្បាប់មួយដែលមិនបានសរសេរនៅក្នុងភូមិរបស់ពួកគេប្រសិនបើស្ត្រីនោះផ្ដួចផ្ដើមគំនិតដើម្បីផ្ដាច់អាពាហ៍ពិពាហ៍នាងត្រូវតែកាន់សំណាញ់ដែលនាងស្គាល់ហើយដើរបីជុំដោយជើងផ្ទេរលើគ្រូប៉ុន្តែទោះបីជាជើងរបស់នាងត្រូវបានកិនចេញឈាមក៏ដោយក៏នាងនៅតែសម្រេចចិត្តលះបង់អារម្មណ៍អាយុ5ឆ្នាំរបស់នាងពីព្រោះមិនយូរប៉ុន្មាននាងបានរកឃើញដោយចៃដន្យថាសំណាញ់នេសាទដែលប្តីរបស់នាងទើបតែទិញត្រូវបានព្យួរនៅលើសំណាញ់នេសាទរបស់ស្ត្រីម្នាក់ទៀតប៉ុន្តែភូមិរបស់ពួកគេតែងតែចែងថាសំណាញ់នេសាទដំបូងដែលបុរសម្នាក់ទិញត្រូវតែព្យួរនៅលើសំណាញ់ស្នេហាដែលស្ត្រីដែលគាត់ស្រឡាញ់បំផុតបានធ្វើដោយផ្ទាល់វាមានន័យថាគូស្នេហ៍នេះកំពុងស្រឡាញ់គ្នារឿងនេះធ្វើឲ្យនាងមានការងឿងឆ្ងល់បន្តិចមួយសន្ទុះដូច្នេះនាងចង់សុំការពន្យល់ពីស្វាមីរបស់នាងទោះជាយ៉ាងណាក៏ដោយនៅចំពោះមុខសំណួររបស់ស្ត្រីនោះបុរសនោះមិនមានអារម្មណ៍ថាមានកំហុសទេប៉ុន្តែបានចាប់ប្រកាន់ស្ត្រីនោះថាកំពុងរកបញ្ហាទុកនេះជារបស់ខ្ញុំមានសិទ្ធិសម្រេចចុងក្រោយថាត្រូវព្យួរសំណាញ់របស់អ្នកណានៅលើទូកប៉ុន្តែនាងមិនដឹងថាត្រូវចំណាយពេលប៉ុន្មានថ្ងៃនិងប៉ុន្មានយប់ដើម្បីធ្វើសំណាញ់នេះទេសម្រាប់នាងនេះមិនមែនគ្រាន់តែជាសំណាញ់នោះទេប៉ុន្តែវាក៏តំណាងឲ្យការតាំងចិត្តរបស់នាងក្នុងការទៅជាមួយបុរសនោះផងដែរនៅពេលនេះស្ត្រីដែលមានល្បិចក៏មិនដែលមកពីឆ្ងាយឡើយពេលឃើញឈុតនេះនាងក៏ធ្វើពុតជាអាណិតគេភ្លាមនាងអះអាងថាបុរសនោះពិបាកសន្សំលុយទិញទូកណាស់ដូច្នេះនាងផ្ទាល់បានធ្វើសំណាញ់នេសាទប្រយោគនេះធ្វើឲ្យបុរសនោះបាក់ទឹកចិត្តភ្លាមនាងប្រញាប់ប្រាប់ស្ត្រីនោះកុំឲ្យបង្កបញ្ហានៅក្នុងផ្ទះពេលឃើញពួកគេទាំងពីរកំពុងថាប់គ្នាស្ត្រីនោះមានការខកចិត្តយ៉ាងខ្លាំងបន្ទាប់ពីរស់នៅជាមួយគ្នាបាន5ឆ្នាំនាងបានប្រគល់អ្វីគ្រប់យ៉ាងទៅឲ្យស្ត្រីដែលមានល្បិចកលខ្ញុំមិននឹកស្មានថានៅទីបញ្ចប់សូម្បីតែសំណាញ់ស្នេហាក៏នឹងត្រូវប្រគល់ទៅឲ្យអ្នកដទៃដែរនៅទីបញ្ចប់នាងអាចត្រឹមតែត្រឡប់ទៅផ្ទះវិញតែម្នាក់ឯងហើយយំដោយការឈឺចាប់ប៉ុណ្ណោះនៅយប់នោះប្រហែលជាដោយសារកំហុសបុរសនោះបានទិញនំបង្គាដែលនាងចូលចិត្តគាត់ចង់បន្ធូរបន្ថយទំនាក់ទំនងរវាងពួកគេទាំងពីរប៉ុន្តែនៅពេលនេះស្ត្រីនោះបានលង់ស្នេហ៍នឹងគាត់រួចទៅហើយនៅទីបញ្ចប់នាងនៅតែសុំឲ្យគាត់បែកគ្នាសុំស៊ីនាងតើអ្នកមានបញ្ហាគ្រប់គ្រាន់ហើយឬនៅតើខ្ញុំមិនបានទៅទិញនំបង្គាឲ្យអ្នកនៅពាក់កណ្ដាលអាធ្រាត្រទេខ្ញុំបានបង្កបញ្ហាជាងយូរថ្ងៃស្អែកជាថ្ងៃភ្ជាប់ពាក្យរបស់យើងអ្នកបានព្យួរសំណាញ់នេសាទនៅលើទូករៀបការប៉ុន្តែអ្នកបាននិយាយថាខ្ញុំកំពុងបង្កបញ្ហានៅពេលដែលម្ដាយរបស់ស្ត្រីដែលមានល្បិចកដែលពួកគេបានឆ្លោះប្រកែកគ្នាបានចូលមកនាងគិតថាម្ដាយនឹងអាណិតអាសូរចំពោះបទពិសោធន៍របស់នាងហើយគោរពការសម្រេចចិត្តរបស់នាងប៉ុន្តែនាងមិននឹកស្មានថាអ្វីគ្រប់យ៉ាងដែលស្ត្រីនោះធ្វើគ្រាន់តែជាការបង្ហាញនៅក្នុងក្រសែភ្នែករបស់នាងនោះទេនាងបានអះអាងថាពេលវេលារៀបការត្រូវបានជូនដំណឹងដល់សាច់ញាតិរបស់នាងរួចហើយឥឡូវនេះការបញ្ចប់ការភ្ជាប់ពាក្យមានន័យថាបោះចោលមុខចាស់របស់ពួកគេទាំងស្រុងនៅទីបញ្ចប់ក្រោមការបញ្ចុះបញ្ចូលរបស់ក្រុមគ្រួសារនាងបានជ្រើសរើសសម្របសម្រួលទោះជាយ៉ាងណាក៏ដោយនៅពេលដែលនាងគិតថាជីវិតរបស់នាងនឹងគ្មានពន្លឺអ្វីទាំងអស់នាងស្រាប់តែបានទទួលសារពីហ្វាស៊ីលហ្វាទូកថ្មីត្រូវបានទិញហើយអំណោយភ្ជាប់ពាក្យត្រូវបានរៀបចំរួចរាល់ហើយដរាបណាអ្នកមកក្បាលខ្ញុំនឹងមករៀបការជាមួយអ្នកនៅពេលណាក៏បានខ្ញុំធ្វើដូច្នោះមែនមិនយូរប៉ុន្មានថ្ងៃនោះក៏ដល់ថ្ងៃរៀបការរបស់ពួកគេមានភ្ញៀវមកចូលរួមពិធីមង្គលការយ៉ាងច្រើនកុះករប៉ុន្តែនាងមិនមានអារម្មណ៍រីករាយអ្វីឡើយស្ត្រីមានល្បិចកលបានដើរមកសុំលើកពេងស្រាអបអរយ៉ាងណាមិញពេលនាងហៀបនឹងយកពេងស្រាស្ត្រីមានល្បិចកលនោះស្រាប់តែធ្វើពុតជាដួលដោយចេតនាហើយបន្ទោសគាត់ទាំងស្រុងហើយឈុតនេះបានកើតឡើងដោយមនុស្សអាក្រក់គាត់បានដើរមករកនាងហើយស្ដីបន្ទោសនាងដោយមិនរើសមុខទោះបីជាគាត់ព្យាយាមពន្យល់នាងយ៉ាងណាក៏នាងមិនជឿដែរអ្វីក៏ដោយដែលគាត់បាននិយាយនៅថ្ងៃនេះគាត់ត្រូវតែសុំទោសនាងដែលមានល្បិចកលនោះខ្ញុំមិនបានធ្វើអ្វីខុសទេសុំស៊ីនាងតើអ្នកគិតថាខ្ញុំត្រូវរៀបការជាមួយអ្នកទេប្រសិនបើមិនមែនដោយសារតែយើងធំធាត់ជាមួយគ្នាទេតើអ្នកណានឹងរៀបការជាមួយអ្នកជាមួយនឹងបុគ្គលិកលក្ខណៈរបស់អ្នកខ្ញុំចង់ឲ្យអ្នកសុំទោសពេលឥឡូវនេះតើអ្នកឲ្យខ្ញុំនិយាយទេបន្ទាប់ពីរឿងនេះអារម្មណ៍ដែលស្ត្រីនោះស្រឡាញ់ជាយូរមកហើយបានផ្ទុះឡើងការរាប់អាននិងការសម្របសម្រួលរយៈពេល5ឆ្នាំបានបញ្ចប់ទៅដូចនេះដូច្នេះហើយនាងបានដោះរោបអាពាហ៍ពិពាហ៍របស់នាងចេញនៅទីសាធារណៈហើយសូមបុរសនោះរៀបការប៉ុន្តែខ្ញុំមិននឹកស្មានថាពួកអ្នកថោកទាបនឹងប្រើច្បាប់របស់ភូមិដើម្បីគំរាមកំហែងនាងនោះទេបើអ្នកចង់ផ្ដាច់ការភ្ជាប់ពាក្យអ្នកត្រូវតែកាន់សំណាញ់ដែលអ្នកបានធ្វើដោយខ្លួនឯងគាត់បានដើរបីជុំដោយជើងទេគាត់គិតថាគាត់អាចលបួងនារីនោះដោយរឿងនេះបានប៉ុន្តែគាត់បានមើលស្រាលការតាំងចិត្តរបស់ស្ត្រីនោះទាំងស្រុងក្នុងការចាក់ចេញនោះហើយជាពេលដែរឈុតបើកឆាកបានលេចចេញមកគាត់បានកាន់សំណាញ់នេសាទដែលគាត់បានធ្វើដោយខ្លួនឯងហើយដើរលើគ្រួមុតស្រួចមួយជំហានម្ដងរាល់ជំហានដែលគាត់ដើរគឺដូចជាការស្រូបយកកម្ដៅមួយដំណក់ពីខ្សែស្រឡាយសំណាញ់រាល់ពេលដែលគាត់ដួលគ្រូនោះលោភលន់ចង់បិទយកភាពទន់ភ្លន់របស់គាត់បន្តិចហើយសម្រាមនោះមានមោទនភាពណាស់ដែលបានឃើញស្ត្រីមានល្បិចកលនៅលើច្រាំងនៅទីបំផុតគាត់មិនអាចទប់ដួលបានទេដោយសារតែការគ្រប់គ្រងខាងរាងកាយរបស់គាត់ជាសំណាងល្អទីបំផុតគាត់បានបញ្ឈប់ការភ្ជាប់ពាក្យជាមួយមនុស្សអាក្រក់នោះតាមដែលគាត់ចង់បានប៉ុន្តែឥឡូវនេះមានបញ្ហាមួយវាគ្រាន់តែដោយសារតែពួកគេមិនចូលចិត្តធ្វើពុតនៅក្នុងភូមិឥឡូវនេះគេឈ្មោះរបស់ស្ត្រីនោះត្រូវបានបំផ្លាញហើយនាងក៏ឈឺចាប់បែបនេះឥឡូវនេះគ្មាននរណាម្នាក់សុខចិត្តរៀបការជាមួយនាងទេខ្ញុំមិននឹកស្មានថាមនុស្សគ្រប់គ្នាគិតថាស្ត្រីត្រូវបានបំផ្លាញក្នុងជីវិតនេះទេបើអ្នកមិនរៀបការជាមួយនាងទេខ្ញុំនឹងរៀបការជាមួយនាងសុំទោសខ្ញុំមកយឺត